ង្គ្រាមបងប្អូនអ្នកទាំងពីរចាប់ផ្ដើមខ្ញុំសប្បាយចិត្តនៅពេលដែលឃើញអ្នកទាំងពីរឈោះគ្នាបានជំរាបសួរបងប្អូនទាំងអស់គ្នាមានខ្ញុំកុសមាលីនដាដែលជាតួអង្គមួយសម្ដែងនៅក្នុងរឿងចំការនិស្ស័យដែលនាងខ្ញុំបានសម្ដែងជាតួអង្គឈ្មោះណាផាណាផាគឺជាក្មេងស្រីម្នាក់ដែលស្ងៀមស្ងាត់ហើយចិត្តល្អតែដោយសារតានាងទទួលបានក្តីស្រឡាញ់មួយដែលមិនពេញលេញមិនច្បាស់លាស់ព្រោះថានាងគ្រាន់តែជាកូនចិញ្ចឹមរបស់គេអញ្ចឹងទើបធ្វើឲ្យណាផាប្រែក្លាយពីក្មេងស្រីដែលស្ងៀមស្ងាត់ហើយចិត្តល្អទៅជាក្មេងស្រីដែលលាក់ពុតមានកំនួតមានល្បិចហើយដោយសារតែការចំណាយទើបធ្វើឲ្យបងប្អូនគេតែពីរនាក់ឆ្លោះទាស់តែនឹងគ្នាយ៉ាងខ្លាំងហើយដោយសារតែការចង់ឈ្នះណាផាបានធ្វើគ្រប់យ៉ាងដើម្បីឲ្យបងអូនស្រីរបស់នាងស្គាល់ពីអ្វីដែលនាងបានជួបកន្លងមកដូចជាភាពឯកាការឈឺចាប់និងក្តីស្រឡាញ់ខ្លាំងខ្លាយអញ្ចឹងតើណាផានឹងធ្វើអីបន្តទៀតអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរអ្នកទាំងអស់គ្នាកុំភ្លេចរង់ចាំតាមដានទស្សនាក្នុងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នទាំងអស់គ្នាណា Oh, hi.